នគរបាលសួរប្រិមិតថាមែនមែនទីបំផុតសត្រីម្នាក់ដែលបានប្រាអំពើហឹង្សាលើក្មេងស្រីរស់នៅជាមួយត្រូវបានសមត្ថកិច្ចខាត់ខ្លួនបានហើយកាលពីម្សិលមិញនេះនាថ្ងៃទី4ខែមិនិលឆ្នាំ2021គេប្រទះឃើញ Facebook មួយឈ្មោះថាភិរៈមីនីបានប្រាប់អោយដឹងរឿងដកគូអោភ្ញាក់ផ្អើលមួយថាខ្ញុំបាទឈ្មោះធីភិរៈ តាំងនាមឲ្យអាណាព្យាបាលជនរងគ្រោះសុំនីតិបកស្រាយរឿងធ្វើកាយចិត្តខ្មៅធ្វើបាបប្អូនស្រីខ្ញុំបន្តិចដោយសារតែជីវភាពលំបាកនិងឪពុកតើបនិងស្លាប់ចោលផងទើបស្រីនិចធើបតៃអាយុ16ឆ្នាំបង្ខំចិត្តបោះបង់ការសិក្សានៅថ្នាក់ទី9ដើម្បីរកលុយជួយចិញ្ចឹមម្ដាយនិងប្អូនតូចតូចម្ដាយស្រីនិចក៏បានពឹងពាក់ពួកខ្ញុំដែលត្រូវជាសាច់ញាតិ ជួយរោគថើកែឬក៏ម្ចាស់ផ្ទះណាដែលគេរឹសឈួលបំរើដើម្បីបានប្រាក់ខែខ្លះចិញ្ចឹមប្អូនតូចតូចដោយសារតែពួកខ្ញុំស្គាល់មិត្តភ័ក្ដិម្នាក់ដែលបើកហាងឧត្ស័កហើយគាត់កំពុងតែស្វែងរកកូនឈួលសម្រាប់ផងនោះពួកខ្ញុំក៏បានសូមគេដើម្បីឲ្យស្រីនិចនៅជាមួយដើម្បីបំរើនិងបានប្រាក់ខែ นามមួយកិតថាមិត្តភ័ក្តិខ្លួនឯងផងស្រួលឲ្យជួយមើលការខុសត្រូវលើសរេនិចឲ្យគ្នាឯងអញ្ចឹងគេមិនវាយធ្វើបាបទេព្រោះសុទ្ធតែគ្នាឯងហើយសម្រាប់ប្រខែគឺបាន100ដុល្លារតែគ្រប់យ៉ាងខុសពីការកិតស្រេនិចត្រូវបានទៅកែដែលត្រូវជាមិត្តភ័ក្តិរបស់ពួកខ្ញុំវីធ្វើបាបជារឿយៗពីមួយថ្ងៃទៅមួយថ្ងៃស្នាមជොមនៅលើដងខ្លួនមានជារៀងរាល់ថ្ងៃ ប <pyatled> <sy eineriffs> ាត <nostalgia> ់ស្ន like. <shop rule>, ាមជួម <Tyrannate> មួយចូលស្នាមជួមមួយទៀតគេវាយគេមួលគេខ្វាច់គេខោកយកទូររស្បវាយក្បាលគេយកអាលុយមីញ៉ូមលៀបពណ៌សមកវាយក្បាលក៏មានយកទូររស្បវាយក្បាលក៏មានសំខាន់គំរាមមិនអោយប្រាប់អ្នកចិត្តខាងនឹងសាច់ញាតិបងប្អូនលុយប្រខែបើកឲ្យមិនទៀងទាត់រដដាក់រដពេលខ្លះបើកម្ដង50ពេលខ្លះម្ដង20រៀល ហើយមានពេលខ្លះទៀតមួយដង10ដុល្លារតាមដែលកានដឹកឃើញដោយសារតែខ្លាចធ្វើកាយវីហើយតាមមួយគ្មានទូរសាប្រើផងទើបស្រីនិចគ្មានអវ័យនិងតាក់តងមកពួកខ្ញុំនឹងសេចញាតបងប្អូនបានត្រឹមតែរងនឹងការធ្វើបាបនិងឈឺចិត្តគ្មានអ្នកដតៃដឹងលឺរហូតដល់ម្សិលមិញថ្ងៃទី3ខែ3ឆ្នាំ2021ម៉ោង8ល្ងាចពួកខ្ញុំមានអារម្មណ៍ថា អ្នកស្រីនិចទើបនាំគ្នាទៅលេងនឹងបានយកផ្លែស្វាយផ្ញើនាងពេលទៅដល់ទើបបែកសាច់រឿងព្រុសតែលឺផ្ទៃមុខស្រីនិចមានស្នាមជොមនឹងខ្វាចជាច្រាន់កន្លែងនិងបែកមាត់ខាងក្នុងថែមទៀតផងពួកខ្ញុំក៏សួរនាំទើបស្រីនិចរៀបរាប់ទាំងទឹកភ្នែករាល់ការវេទដំនឹងភាពឈឺចាប់ពួកខ្ញុំបានពិភាក្សាគ្នាហើយសម្រាប់ចិត្ត យកស្រីនិចមកវិញនៅថ្ងៃទី4ខែ3ឆ្នាំ2021ហើយឈប់ឲ្យទៅនៅជាមួយគេទៀតចំណែកនៅមុននេះបន្តិចនាថ្ងៃទី5ខែមិនិលឆ្នាំ2021បើយងតាមរយៈ Facebook Page ផ្លូវការមួយឈ្មោះស្នងការដ្ឋានកោបាលរាជធានីភ្នំពេញបានឲ្យដឹងថាស្ត្រីមេអ្នកឈ្មោះមុំ Marina អាយុ30ឆ្នាំស្នាក់នៅផ្ទះជួលលេខ118ផ្លូវ B បូរី ពីពពថ្មីជូបមាសភូមិក្រាំងអង្ក្រងសង្កាត់ក្រាំងក្នុងខណ្ឌសែនសុខដែលបានប្រើអង្គហ៊ុនសាឬក្មៃស្រីរស់នៅជាមួយត្រូវបានសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌសែនសុខធ្វើការឃាត់ខ្លួននៅវេលាម៉ោង12:30នាទីនៅថ្ងៃទី5ខែមិនិលឆ្នាំ2021ដើម្បីយកមកធ្វើការសួរចម្លើយបន្ថែមនិងអនុវត្តបន្តតាមនីតិវិធីច្បាប់ primat បងប្អូនពិតជាបានជ្រាបហើយនៅព័ត៌មាននេះបាទគឺមានថកាយស្រីចិត្តប្រិយផ្សាយម្នាក់បាទហ៊ានលើកដៃធ្វើបាបក្មេងស្រីដែលជាអ្នកបំរើឬកូនឈ្នួលនៅជាមួយបាទគឺធ្វើបាបព្រឹកល្ងាចបាទហើយក្មេងស្រីដែលជាជនរងគ្រោះនោះគឺមានឈ្មោះថាស្រីនិចអាយុ16ឆ្នាំបាទក្នុងនោះផងដែរយើងក៏បានឃើញកិរណី Facebook មួយដែលមានឈ្មោះថាភិរិយមីនីបាទគាត់គឺជាមិត្តចិតស្និត ជាមួយនឹងថៅកែស្រីនេះបាទហើយគាត់ក៏គិតថាដោយសារតែជីវភាពខ្វះខាតរបស់ស្រីនិចគាត់ក៏បានយកស្រីនិចមកដាក់តាមផ្សារឬក៏ឲ្យធ្វើការជាមួយនៅផ្ទះរបស់ថៅកែស្រីនេះបាទដើម្បីឲ្យមួយការខុសត្រូវដោយសារគាត់គិតថាគ្នាឯងគេមិនធ្វើបាបស្រីនិចឬក៏ប្អូនរបស់គាត់ទេបាទតែផ្ទុយទៅវិញនោះគឺធ្វើបាបជារៀងរាល់ថ្ងៃបាទព្រឹកល្ងាចស្នាមជួម លើដងខ្លួនមានជាទៀងរត់ថ្ងៃបាទអស់ពីមួយចូលមួយបាទស្នាមជောបាទចំពោះស្ត្រីដែលធ្វើបាបប្អូនសេនិចនេះគឺគាត់មានឈ្មោះថាមុំម៉ារីណាបាទអាយុគាត់គឺ30ឆ្នាំបាទចំណែកម្សិលមិញនៅថ្ងៃទី5ខែមិនិលឆ្នាំ2021បើយោងតាម Facebook ឬក៏ផេកផ្លូវការស្នងការដ្ឋានកូបាលរាជនីភំពេញបាទ បានធ្វើការខ្វាត់ខួនស្ត្រីដែលប្រើអង្ពើហឹងសាឬក្មែងស្រីបាទគឺនៅវេលាម៉ោង12:30នាទី។ដើម្បីយកទៅធ្វើការសួរចម្លើយបន្ថែមនិងអនុវត្តតាមនីតិវិធីច្បាស់បាទអរគុណណាបងប្អូនសម្រាប់ការតាមដានជាមួយនឹង Channel របស់ខ្ញុំបាទគណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា។